ចុះពាក់ព័ន្ធជាមួយនឹងគេហៅថាគុណវិបត្តិនៃការអនុវត្តយុទ្ធសាស្ត្រនេះវិញបាទមិនខ្ញុំបានជជែកពីរឿងគុណសម្បត្តិហើយខ្ញុំមើលទៅក្នុង focus strategy នេះបើនិយាយពីគុណវិបត្តិដូចជាមិនសូវមានទេមានតិចតួចមែនទែនគ្រាន់ថាអ្វីដែលគុណវិបត្តិជួនកាលដោយសារទីផ្សារនេះឯងវាជាទីផ្សារតូចពេកអា success rate ហ្នឹងអាចទាបក៏ថាបានដែរជួនកាលនៅពេលដែលយើង play អា strategy ហ្នឹងទៅវាអាចថា success rate របស់វាទាបប៉ុន្តែបើថាឲ្យយើងថាឲ្យវាប៉ះពាល់ជាមួយនឹង company អីផ្សេងផ្សេងខ្ញុំគិតថា impact ទៅលើ financing របស់ company ខ្ញុំមើលទៅដូចជាមិនមានអ្វីជាធ្ងន់ធ្ងរសម្រាប់ការប្រើប្រាស់ focus strategy ទេព្រោះ focus strategy ដែលហៅថាយើងប្រើទៅក្នុង segmentផ្សេងផ្សេងគ្នាទៅលើ benefit ផ្សេងផ្សេងគ្នាអញ្ចឹងអា disadvantage របស់វាដែលធ្វើឲ្យវាប៉ះពាល់ទៅលើ financial របស់ company នេះខ្ញុំគិតថាវាមានលក្ខណៈមួយទូចបំផុតដែលយើងធៀបជាទូទៅ